សម្ដេចថាប្តីក៏បានបង្ហាញនៅសេចក្តីសង្ឃឹមថាក្រុមហ៊ុនបារាំងនិងស្វែងរកឱកាសវិនិយោគនៅកម្ពុជាដោយរៀបចំកិច្ចប្រជុំកំពូលនៃអង្គការអន្តរជាតិ Francophonie និងជាប្រទេសដែលបានដាក់បេក្ខភាពជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលនៃអង្គការអន្តរជាតិ Francophonie ឆ្នាំ 2026ហើយកម្ពុជាក៏មានឱកាសបង្ហាញនៅភាពតេជោដល់វិនិយោគិនជាមួយនឹងទំនាក់ទំនងដ៏ល្អរវាងបារាំងនិងកម្ពុជានាពេលកន្លងមកជាការឆ្លើយតបសម្ដេចថា